សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់មករៀនអ្នកទាំងអស់គ្នាឲ្យចេះ order តាម Food Panda ជាដំបូងសូមអ្នកទាំងអស់គ្នាចូលទៅ download នៅកម្មវិធី Food Panda ជាមុនសិនបន្ទាប់ពីអ្នកទាំងអស់គ្នាបាន download វារួចមកអ្នកទាំងអស់គ្នាគ្រាន់តែ open មកបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវ create account ទៅរួចហើយអ្នកទាំងអស់គ្នាគឺនឹងឃើញទម្រង់បែបហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាបាន create រួចហើយគឺវាចេញបែបហ្នឹងអ្នកទាំងអស់គ្នាគឺជាដំបូងអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់តែកន្លែង location របស់យើងគឺវានឹង pin location នៅកន្លែងដែលយើងទីតាំងដែលយើងរស់នៅរាល់ថ្ងៃហ្នឹងគឺវានឹង pin location របស់យើងនៅហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់បារម្ភទេគឺគេនឹងដឹកជញ្ជូនពីកន្លែងដែលហាងផ្សេងៗហ្នឹងមកតាម location របស់យើងបាទអ្នកទាំងអស់គ្នាអាចជ្រើសរើសកន្លែងដែលម្ហូបដែលអ្នកទាំងអស់គ្នាហ្នឹងចង់បានឬក៏កន្លែងដែលគៀកយើងអីចឹងណាអ្នកទាំងអស់គ្នាអាចរើសទៅឧទាហរណ៍ថាខ្ញុំចង់កំង pizzaបន្តមកទៀតមកគឺវានឹងចេញបែបហ្នឹងកន្លែងនេះគេដាក់នីតិហ្នឹងគឺមានន័យថាការធ្វើ pizza ហ្នឹងបាទតោះឥឡូវនេះខ្ញុំឧទាហរណ៍ថាខ្ញុំយកអានេះគឺ10នាទីអញ្ចឹងវាលឿនnênខ្ញុំសូមយកអាហ្នឹងតោះឥឡូវនេះយើងចូលមកកាន់សារថ្មីមកបន្តមកទៀតខ្ញុំសូមយក pizza នេះមិញអ្នកទាំងអស់គ្នាអស់ចុះមកខាងក្រោមអ្នកទាំងអស់គ្នាប្រកាសជាឃើញតម្លៃ pizza ហើយបាទនេះគឺតែតម្លៃរបស់ pizza ឧទាហរណ៍ថាខ្ញុំសូមយក pizza ខាងលើគឺតម្លៃ$10ជាងនេះបាទ$10.49ហ្នឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសទំហំរបស់ pizza ទៅមាន M មាន L អីចឹងទៅនៅខាងលើហ្នឹងឧទាហរណ៍ថាខ្ញុំយកទី1បន្តមកទៀតមកអ្នកទាំងអស់គ្នាប្រកាសជាឃើញខាងក្រោមនេះហើយបាទកន្លែងហ្នឹងគឺមាន Coke មាន Fanta មានអីហ្នឹងគឺទឹកក្រូចដែលយើងត្រូវចង់បានមាន Sprite មានអីនៅហ្នឹងបាទអ្នកទាំងអស់គ្នាឧទាហរណ៍ថាចង់យកផឹកCoke ឬក៏ Fanta ឧទាហរណ៍យក Fanta ឆ្លិច Fanta ទៅបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុច add to cart ទៅខាងក្រោមមកបន្តមកទៀតមកអ្នកទាំងអស់គ្នាចុចទៅលើ view your cart អ្នកទាំងអស់គ្នាប្រកាសជាឃើញទម្រង់បែបហ្នឹងហើយបើសិនបើអ្នកទាំងអស់គ្នាមាន apply a voucher ហ្នឹងអ្នកទាំងអស់គ្នាអាចដាក់មកapply a voucher ហ្នឹងខ្ញុំសូមប្រាប់អ្នកដែរអត់ទាន់ដឹងណាគឺកន្លែងហ្នឹងគឺមានន័យថាលេខកូដបញ្ចុះតម្លៃនៅមុខម្ហូបរបស់យើងហ្នឹងយើងបើសិនជាយើងមានលេខកូដហ្នឹងគឺយើងអាចបញ្ចុះកន្លែងហ្នឹងបាននៅក្នុង app Food Panda អ្នកទាំងអស់គ្នាប្រកាសជាឃើញកន្លែង voucher ដែលគេបានដាក់មកឬក៏ voucher តាម social media ដែលគេបាន share អីជាដើមឧទាហរណ៍តែបើយើងអត់មានទេយើងគឺមិនខ្វល់អីទេអ្នកទាំងអស់គ្នាក៏ចុចពីថា review payment and address នៅខាងក្រោមបន្តមកទៀតមកអ្នកទាំងអស់គ្នាប្រកាសជាឃើញឡើង delivery address ហ្នឹងហើយអ្នកទាំងអស់គ្នាក៏ឆ្លិចខ្មៅដៃហើយ pin location របស់អ្នកទាំងអស់គ្នាមកសម្រាប់ខ្ញុំគឺវាគឺ pin ស្រាប់ហើយអ្នកទាំងអស់គ្នាក៏ចុចគ្រីសទៅចុចខ្មៅដៃទៅវានឹងលោតទីតាំងមក location ដែលអ្នកទាំងអស់គ្នាកំពុងតែនៅហ្នឹងគឺនៅផ្ទះអ្នកទាំងអស់គ្នាហ្នឹងបើសិនបើអ្នកទាំងអស់គ្នាអត់នៅផ្ទះទេរឿងពិបាកទេអញ្ចឹងចាំអ្នកទាំងអស់គ្នានៅផ្ទះចាំធ្វើទៅបន្ទាប់ពី pin location រួចហើយអ្នកទាំងអស់គ្នាគឺត្រូវដាក់កន្លែងនេះហើយហ្នឹងអ្នកកន្លែងថាជា bio ឬក៏ note មួយដែលអ្នកទាំងអស់គ្នាប្រាប់គេឲ្យជាក់លាក់ថាទីតាំងរបស់អ្នកទាំងអស់គ្នានៅកន្លែងណាកន្លែងដែលខ្ញុំនៅនេះគឺនៅក្រោយយើងហែម Amazon អញ្ចឹងខ្ញុំសូមដាក់បែបហ្នឹងគឺគេតែដឹកមកគេគ្រាន់តែឃើញបែបហ្នឹងគេច្បាស់តែម្ដងគឺដឹងថាកន្លែងយើងតែម្ដងអ្នកទាំងអស់គ្នាគ្រាន់តែចុច break មកបាទតោះគឺអ្នកទាំងអស់គ្នាគឺនឹងគេដាក់កន្លែងនេះ payment method អ្នកទាំងអស់គ្នាក៏មកកន្លែងហ្នឹងគឺ select payment method នៅខាងក្រោមចុចខាងក្រោមមកបន្តមកទៀតគឺនឹងចេញពាក្យថា credit card ហើយនឹង cash ពាក្យថា credit card ហ្នឹងមានន័យថាយើងត្រូវ order តាមរយៈ online តាមរយៈ ABA ឬក៏ផ្សេងដូចជា Wing ឯជាដើមទៅគឺយើងត្រូវមាន Visa card ឬក៏ Master card ដើម្បី order ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ order តាមហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែចុច credit card នៅខាងលើហ្នឹងបន្តមកទៀតមកអ្នកទាំងអស់គ្នាប្រកាសជាឃើញហើយ card number ហើយនឹងM ហើយនឹង Y ន័យថា M មានន័យថា month Y ន័យថា years ដល់ពេល CVV នេះគឺជាលេខកូដសម្ងាត់របស់ Master card ឬក៏ Visa card របស់យើងអ្នកទាំងអស់គ្នាគាត់តែបំពេញលេខកាតរបស់អ្នកទាំងអស់គ្នាខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏ជិតដឹងឡើងហ្នឹងហើយនឹងលេខសម្ងាត់របស់យើងហ្នឹងគឺដើម្បី order online ហ្នឹងបាទគឺអាហ្នឹងហៅថាកំងតាមរយៈ ABA ឬក៏ Acilida អីជាដើមហ្នឹងតែបើសិនបើអ្នកទាំងអស់គ្នាអត់ចង់ឲ្យលុយតាមរយៈ online ទេអ្នកទាំងអស់គ្នាអាចឲ្យលុយទៅតាមរយៈ cash ហ្នឹងមានន័យថាចាំ delivery គេមកដល់អ្នកទាំងអស់គ្នាគឺឲ្យលុយគេផ្ទាល់តែម្ដងបាទអាហ្នឹងគឺឲ្យលុយជាក្រៅឲ្យលុយក្រៅអ្នកទាំងអស់គ្នាគ្រាន់ចុចពី cash ហ្នឹងមកបន្តមកទៀតមកអ្នកទាំងអស់គ្នាអាចចុច order បានធម្មតាចុច place order ទៀតទៅគឺនឹងឲ្យ confirm ម្ដងទៀតគឺអ្នកទាំងគ្នាអាច order បានហើយបាទគឺងាយស្រួលមែនតើឥឡូវនេះខ្ញុំឧទាហរណ៍ថាយើងយកអីផ្សេងបើសិនបើអ្នកទាំងអស់គ្នាចង់ហៅថាចង់ unorder វិញអ្នកទាំងអស់គ្នាគ្រាន់តែចុច view your cart ដូចដើមបន្តមកទៀតអ្នកទាំងអស់គ្នាចុចឲ្យកន្លែងចំនួន1នេះ
ចំណែកកន្លែងហ្នឹងបើសិនអ្នកទាំងអស់គ្នាចង់យកច្រើនចង់យក2អ្នកទាំងអស់គ្នាគាត់នឹង plus នេះបូកនឹងបូកទៅរហូតចង់បានប្រមាណចង់បាន5បាន5ខុសក៏ដូចគ្នាតែបើសិនបើអ្នកទាំងអស់គ្នាចង់គេហៅថាយើងឈប់កំងគេវិញអ្នកទាំងអស់គ្នាគាត់នឹងចុចសញ្ញាដកហ្នឹងមកគឺបាត់ហើយចុចរហូតទៅគឺបាត់អញ្ចឹងអាកន្លែង add to cart របស់យើងហ្នឹងគឺបាត់ពីហ្នឹងហើយអ្នកទាំងអស់គ្នាគឺគេហៅថារួចរាល់ហើយយើងអត់ត្រូវការ order ទេឧទាហរណ៍ថាយើងច្រឡំចុចអីអញ្ចឹងណាតែបើសិនបើអ្នកទាំងអស់គ្នាចង់ order អីផ្សេងដូចជាឧទាហរណ៍ថា bread ឧទាហរណ៍អញ្ចឹងណាអ្នកទាំងអស់គ្នាគ្រាន់តែ click លើ bread ហ្នឹងទៅឬហើយយើងជ្រើសរើសទៅឧទាហរណ៍ថាយើងចង់យកនំបញ្ចុកប្រដាក់នេះចុចលើហ្នឹងទៅគឺសាមីមកឧទាហរណ៍ហើយទៅជ្រើសរើសមកបាទឧទាហរណ៍ខ្ញុំយកអានេះ$2នេះ$2ហ្នឹងតមកទៀតមកយើងឆ្លៀក add to cart មកបាទនេះ add to cart មកហើយអ្នកទាំងអស់គ្នាចុច view your cart ហ្នឹងហើយតមកទៀតមកអ្នកទាំងអស់គ្នាគឺឃើញតម្រងដូចដើមដែរហ្នឹងបាទនេះឲ្យយើងបូកជាមួយនឹងយើងចង់បានឧទាហរណ៍ថាយើងមានគ្នាច្រើនណាឧទាហរណ៍តែយក3អញ្ចឹងទៅអ្នកទាំងអស់គ្នាបើមាន voucher ដាក់ voucher ទេ like voucher ខ្ញុំនេះដូចជាមានមួយដែរបាទនេះមាន2កន្លែង$6នេះមក sorry $3ហ្នឹងបាទនេះឬក៏យើងអាចដាក់លេខកូដ voucher របស់យើងតមកទៀតអ្នកទាំងអស់គ្នាគាត់នឹងចុចពីថា review payment and address នៅខាងក្រោមនេះតមកទៀតមកគឺដូចដើមដដែលវាមានជា cash ហើយនឹងវាមានជាកន្លែងនេះកន្លែង payment method នេះយើងអាចយកជា credit card ឬក៏ cash ដូចដើមហ្នឹងបន្ទាប់ពីអ្នកទាំងអស់គ្នាចុច place order ទៅដើម្បី order ហ្នឹងអ្នកទាំងអស់គ្នាគឺត្រូវការរងចាំតាមរយៈនីតិរបស់គេបាទត្រូវការរងចាំតាមនីតិរបស់គេដែលគេបានដាក់មកហ្នឹងគឺយើងត្រូវការចាំតិចទៅដល់ពេលហ្នឹងគេនឹងតាក់ទងមកយើងអ្នកទាំងអស់គ្នាបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូមួយនេះបាទចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like ចុច subscribe Channel YouTube របស់ខ្ញុំផងបាទសូមអរគុណបាយបាយ